អគ្គស្នងការនគរបាលជាតិគឺបានចេញជាវីដេអូមួយដែលមានលោកគិតចន្ទរិទ្ធដែលជាអ្នកនាំពាក្យបានបញ្ជាក់បានជំរុញឲ្យក្រុមគ្រួសារដែលមានសមាជិកបាត់ខ្លួនអំឡុងបាតុកម្មនៅផ្លូវវែងស្រេងកាលពីឆ្នាំទៅដាក់ពាក្យបណ្ដឹងអគ្គស្នងការរងនគរបាលជាតិបានធ្វើការអំពាវនាវជាសាធារណៈដល់បណ្ដាក្រុមគ្រួសារដែលមានសាច់ញាតិបាត់ខ្លួននៅក្នុងការធ្វើបាតុកម្មដោយហិង្សានៅលើផ្លូវវែងស្រេងកាលពីអំឡុងខែមករាឆ្នាំ2014កន្លងទៅឲ្យដាក់ពាក្យបណ្ដឹងដើម្បីឲ្យសមត្ថកិច្ចមានលទ្ធភាពស្វែងរកអ្នកបាត់ខ្លួនទាំងនោះបើយោងតាមបទសម្ភាសន៍មួយរបស់លោកឧត្តមស្នេហ៍ឯកិត្តចន្ទថារិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិដែលត្រូវបានផ្សព្វផ្សាយដោយគេហទំព័រអគ្គស្នងការនគរបាលជាតិកាលពីថ្ងៃទី31សីហាម្សិលមិញឃើញថាក្នុងនាមកងកម្លាំងនគរបាលជាតិជាអង្គអនុវត្តច្បាប់ដែលការពារថារសាសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋមិនដែលប្រងើយកន្តើយនិងធ្វើប្រហែសក្នុងភារកិច្ចរបស់ខ្លួនឡើយលោកឧត្តមស្នេហ៍បញ្ជាក់ថាមកទល់នឹងបច្ចុប្បន្នសមត្ថកិច្ចនគរបាលយើងគឺមិនទាន់ទទួលបានពាក្យបណ្ដឹងរបស់ក្រុមគ្រួសារដែលបាត់ខ្លួននៅឡើយនោះទេដូច្នេះហើយក្នុងនាមកម្លាំងនគរបាលជាតិសូមសំណូមពរឲ្យក្រុមគ្រួសារជនរងគ្រោះចូលរួមសហការដាក់ពាក្យបណ្ដឹងដើម្បីឲ្យសមត្ថកិច្ចមានតម្រុយនិងមានពន្លឺខ្លះនៅក្នុងការស្វែងរកស្រាវជ្រាវស៊ើបអង្កេតរកជនរងគ្រោះតាមវិធានការជំនាញបើយោងតាមលោកគៀតចន្ទរិទ្ធថាកន្លងទៅកម្លាំងនគរបាលមិនត្រឹមតែជួយរកជនបាត់ខ្លួននៅក្នុងស្រុកនោះទេក៏បានជួយស្វែងរកនិងជួយសង្គ្រោះជនរងគ្រោះនៅក្រៅប្រទេសជាច្រើនផងដែរដូចជានៅប្រទេសថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីជាដើមដើម្បីឲ្យពួកគេបានមកកាន់ប្រទេសកម្ពុជាបាទជួបជុំក្រុមគ្រួសារវិញគូបញ្ជាក់ថាកាលពីអំឡុងខែមករាឆ្នាំ2014កន្លងទៅគឺបាតុកម្មរបស់កម្មកមកម្មការនីក្នុងគោលដៅទៀមទាតម្លើងប្រាក់ខែ160ដុល្លារគឺបានផ្ទុះឡើងយ៉ាងស្រួចស្រាវរហូតឈានដល់ការប៉ះទង្គិចគ្នាដល់ហិង្សាជាមួយនឹងសមត្ថកិច្ចដែលក្រោយមកមានសេចក្តីរាយការណ៍ថាក្នុងចំណោមបាតុករមានអ្នកបាត់ខ្លួនអំឡុងការបង្ក្រាបនោះក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកឧត្តមស្នេហ៍គៀតចន្ទរិទ្ធបានជំរុញឲ្យក្រុមគូសាដែលមានសមាជិកបាត់ខ្លួនទាំងនោះរុះរាន់សហការជាមួយសមត្ថកិច្ចដោយដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចមានតម្រុយដើម្បីស្វែងរកអ្នកដែលបាត់ខ្លួនតាមការលើកឡើងទាំងនោះបាទ